ឲ្យជួបអ្នកគ្រូជាបន្តទៅទៀតយើងរៀនស្រៈនិស័យណាអញ្ចឹងស្រៈនិស័យដែលយើងរៀនបានកាលពីថ្ងៃមុនគឺស្រៈអឺចាបន្តពីស្រៈអឺទៅកូនស្រៈអ្វីថ្ងៃនេះចាគឺស្រៈអៀមែនទេកូនចាស្រៈអៀអញ្ចឹងស្រៈអៀអ្នកគ្រូបង្ហាញកូនស្រៈអៀសរសេរយ៉ាងម៉េចកូនចាស្រៈអៀចាញ់មកហើយស្រៈអៀគឺមានស្រៈអេនៅខាងឆ្វេងប្រអប់ចាហើយជើងវានៅពីក្រោមប្រអប់ដូចស្រៈអឺដែរពីលើចុះមកក្រោមដូចគ្នាឡើងទៅលើតែអត់ថ្មិញពីទេស្រួលជាងស្រៈអឺណាចាលោកកូនចាប់ដើមតាគួចស្រៈអេពីលើចុះមកក្រោមឡើងទៅលើកោមកស្ដាំចាហើយជើងស្អៀពីលើចុះមកក្រោមកោមកស្ដាំឡើងលើកោមកឆ្វេងឡើងលើចាតន់ទេកូនស្រៈអៀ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 ចាស្រៈអៀចាអញ្ចឹងស្រៈអៀមានចំនួន8ចលនាណាស្រៈអៀមាន8ចលនាឥឡូវចាំមើលជាមួយអ្នកគ្រូតើអ្នកគ្រូសរសេរបែបម៉េចចាប់ដើមគួចពីលើចុះមកក្រោមចាឡើងទៅលើហើយឡើងទៅលើហូសំតុងណានេះគ្រូសរសេរមិនវាចឹងបងចាអ្នកគ្រូសំតុងបន្តិចណាបងណាចាចាប់ដើមគួចម្ដងទៀតពីលើចុះមកក្រោមឡើងទៅលើហើយកោងឆ្វេងកោងមកស្ដាំបន្តទៀតទៀតពីលើចុះមកក្រោមកោងមកស្ដាំឡើងលើឲ្យផុតងាកមកឆ្វេងឡើងលើតើនេះកូនស្រាក់អ៊ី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 ចាឥឡូវកូនមើលអ្នកគ្រូស្រាក់អ៊ីយើងគួចប្រហែលចលនាកូន1 2 3 ទៀត4 5 6 7 8តើនេះកូនចាអញ្ចឹងស្រាក់អ៊ីមានចំនួន8ចលចលនាតើនេះកូនស្រាក់អ៊ីមាន8ចលចលនាអញ្ចឹងកូនលើកដៃឡើងសរសេរលើខ្យល់ជាមួយអ្នកគ្រូចាប់ដើមអត់គួចពីលើចុះមកក្រោមឡើងទៅលើកោមកស្ដាំតាអញ្ចឹងស្រាក់អេនៅខាងឆ្វេងប្រអត់ចាស្រាក់អ៊ីជើងវាមកកោប្រអត់ពីលើចុះមកក្រោមកោមកស្ដាំឡើងលើកោមកឆ្វេងឡើងលើងាកបន្តិចចាស្រាក់អ៊ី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 ចាតើនេះកូនអញ្ចឹងកូនសេះលើក្តារមកចាមកបងសេះស្អេហើយហើយចាពីជើងមកពីលើចុះក្រោមកោងឡើងបត់ឆ្វេងឡើងចាត្រឹមត្រូវចាអញ្ចឹងកូនអានអ្នកនរគ្នាមកស្រាក់អ៊ីអូល្អណាស់អញ្ចឹងកូនអានមួយអ្នកគ្រូ3ដងទៀតមកស្រាក់អ៊ីស្រាក់អ៊ីស្រាក់អ៊ីចាអញ្ចឹងកូនកុំភ្លេចសរសេរស្រាក់អ៊ីហ្នឹងនៅផ្ទះឲ្យបានស្អាតនិងត្រឹមត្រូវណាអរគុណជម្រាបលា